អ្នករស់នៅតំបន់ជួភ្នំតំបន់ផ្លូវតឹងនិងតំបន់មាត់សមុទ្របង្កើនការប្រុងប្រយ័ត្នចំពោះចំនួនទឹកភ្លៀងខ ճ ល់និងរលកពោះពួរក្រសួងថនធានទឹកនិងអូតូនិយមបានអនុញ្ញាតដល់ព្រជាពររ័នឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ជាពិសេសអ្នករស់នៅບັນដាខេត្តនៅក្នុងភូមិសាស្ត្រជាប់តំបន់ជួភ្នំទីទំនៀម នឹងជាប់ផ្លូវទឹកដែលអាចមានចំនួនទឹកភ្លៀងចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9ខែកញ្ញានិងនៅលើផ្ទៃสมុតមានភ្លៀងខ្ចល់នឹងរលោកสมុតខ្ពស់ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកញ្ញានេះបើតាមការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតនីយមនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2022ក្រសួងធនធានទឹកនិងអូតនីយមបានឲ្យដឹងថាចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2022នៅតាមតំបន់មួយចំនួនក្នុងប្រទេសកម្ពុជានឹងទទួលរងអតិព ពីប្រព័ន្ធសម្ពីតទៀមនឹងខ ճ លមូសុងនិរដីបក់ក្នុងលបឿន២មជ្ឈមទៅបង្គូស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេតនៅតំបន់វាលទំនាបកណ្ដាលមានស្ថានភាពអបបបរមា២23ទៅ25អង្សាសេនិងស្ថានភាពអតិបរមា២33ទៅ35អង្សាសេដែលនឹងអាចមានភ្លៀងក្នុងកម្រិត២មជ្ឈមទៅបង្គូ ក្នុងនោះតំបន់ខ្លះក៏មានភ្លៀងធ្លាក់ច្រើនដល់អនលើលីលំទៅដល់ភគោរន្ទះនិងខ ճ កន្ត្រាក់រាជឯតំបន់គពងរៀបមានសត្តនភាពអបបបរមាពី22ទៅ24អង្សាសេនិងសត្តនភាពអតិបរមាពី32ទៅ34អង្សាសេហើយអាចនឹងមានភ្លៀងក្នុងកម្រិតពីមជ្ឈំទៅច្រើនលីលំទៅដល់ភគោរន្ទះនិងខ ճ កន្ត្រាក់ចំណែកនៅឯតំបន់មាត់សមត់មានសត្តនភាពអបបបរមាពី22ទៅ24អង្សាសេនិងសត្តនភាពអតិបរមាមានពី31ទៅ34 អង្គសាセដែលអាចនឹងមានភ្លៀងក្នុងកម្រិត២មធ្យមទៅជ្រណលេីលំទៅដល់ផ្កោររន្ទះខ្ចោកកន្ត្រាក់និងរលកសមុទ្រខ្ពស់ៗ